ជ័យយោកណាំងបាំងសំបុកមុំម៉ែជួបជុំសង់ទុំប្រជាធិបតេយ្យទាំងអស់គ្នាភាគច្រើនហ្នឹងសឹងថាប្តីផ្ដួលមកលើគណៈបកសុខភូមិសង្គមប្រជាជាតិយើងទាំងអស់គ្នាគេថាមានសង្គម1ហ្នឹងគេអាចធ្វើសកម្មភាពអីទៅដល់បានគេមានជំនឿថាមាននៅសល់តែ1ហ្នឹងគេចែកគ្នានៅតុកាហ្វេទៅចែកឲ្យទៅចិនទៅយួនទៅខ្មែរអីសពុកខ្ញុំបានព័ត៌មានពីអ្នកទាំងអស់នោះមកវិញហើយគាត់និយាយសួរស្ដាប់គាត់ថាពិចារណាលោកប្រធានមកថោលោកដែលផុសអីខ្លះហើយអ្វីដែលគាត់និយាយគាត់ធ្វើទាំងអស់គាត់អត់មានលុយមានកាក់ទេគាត់នៅឆ្លៀតកសាងជួយពលរដ្ឋធ្វើហេអូធ្វើសាលាធ្វើស្ពានជីកបន្លាយទឹកជីកដងពេលដែលជាពលរដ្ឋមានរងគ្រោះដោយទឹកជំនន់ឃើញតែលោកមកក្នុងលោកទៅមុនគេហើយជួយពីវត្តជានិច្ចហើយដូច្នេះគាត់ថាជាជំរឿនចុងក្រោយហើយមានតែមួយឯងតែគេគាត់ទៅយើងដូច្នេះខ្ញុំសូមទីអារម្មណ៍នេះអ្វីដែលខ្ញុំបានចំណាយលុយច្រើនជាងគេគឺអ្វីដែលខ្ញុំចំណាយ20ឆ្នាំហើយមកលុយដែលខ្ញុំចាយបែបមិនយល់ចិត្តពលានេះដែរណាហើយដូច្នេះឥឡូវនឹងលទ្ធផលមើលដុសចេញមកជាផ្កាជាផ្លែហើយនៅក្នុងសតិអារម្មណ៍ហើយក្នុងបេះដូងជាបរិបទណាជាពេលវេលាចុងក្រោយទៅតែយើងមានជោគជ័យឲ្យសពទៅតាមឆន្ទៈរបស់យើងនៅក្នុងនេះចង់បានការបំពេញដោយការបោះឆ្នោតណាខ្ញុំសូមអរគុណឥឡូវសូមអ្នកណាមានមតិសូមនិយាយអំពីរឿងអូថាវិការនឹងតើអូរបៀបណាមិនលោកមានជើងសូមអរគុណលោកទៀតសូមជម្រាបបងប្អូនទាំងអស់ដែលអញ្ជើញពីខេត្តកំពង់ស្ពឺខ្ញុំមានការចាប់អារម្មណ៍ពីរឿងថាវិការហ្នឹងណាហើយខ្ញុំយល់ស្របហើយហើយយើងត្រូវធ្វើម៉េចដើម្បីរកថាវិការហ្នឹងជួយការងារដែលយើងស្រឡាញ់យើងចង់បានសម្រាប់ប្រទេសជាតិយើងតែសប្តាហ៍ថ្ងៃនៅមើលអ្នកណាមើលទូទស្សន៍ឃើញហើយនៅអាមេរិកគេបោះឆ្នោតហើយបោះឆ្នោតនឹងណាប្រជាពលរដ្ឋគេនឹងគេជួយតាមតែងតាមច្រើនទៅអ្នកដែលដើរឈ្មោះជាប្រធានាធិបតីនឹងគេជួយគ្រប់គ្នាហើយយើងក៏អញ្ចឹងដែរយើងត្រូវចាប់ផ្ដើមកិច្ចការនឹងហើយចាប់ផ្ដើមពីខ្លួនយើងម្នាក់នោះខ្លួនយើងម្នាក់ដែលខ្ញុំចង់បញ្ជាក់ណាម្នាក់នោះខ្ញុំចង់បញ្ជាក់ថាអស់លោកដែលអញ្ជើញមកហ្នឹងពួកប្រជាពលរដ្ឋយើងក៏អត់ទាន់យល់ចំណុចហ្នឹងច្បាស់ទេព្រោះហើយវាចាប់ដើមពីយើងម្នាក់ដែលចំណាយពេលវេលាអញ្ជើញមកហ្នឹងឥឡូវគិតឲ្យមែនតើគឺថានៅណាការស្នេហាជាតិរបស់អស់លោកត្រូវមានធនធានសម្រាប់ជួយជំរុញកិច្ចការហ្នឹងឥឡូវគិតទៅក្នុងគ្នាប្របិននឹងនេះម្នាក់5000ម្នាក់10000ម្នាក់20000អ្នកជួយអ្នកណាជួយបានប្រមាណជួយប៉ុណ្ណឹងណាអញ្ជើញទៅវិញណាកុំនិយាយលេងអត់និយាយលេងណានឹងរឿងនេះ
ណាខាតពេលវេលាជួយមកហើយប៉ិនត្រូវមានធនធានណាដើម្បីជំរុញកិច្ចការនោះឲ្យទៅមុខណាអញ្ចឹងនាំគ្នារីទៅឲ្យច្បាស់ទៅហើយគ្រប់គ្រងលុយកាក់ហ្នឹងធ្វើកិច្ចការដែលចាំបាច់នៅទីតំបន់របស់បងប្អូនទាំងអស់កាលណាគណៈបកយើងបានទទួលធនធានច្រើនដែលយើងអាចចែករំលែកទៅជនបទបានខ្ញុំជឿថាយើងអត់មានក្រាញយកលុយនឹងមកធ្វើអីទេយើងមកនេះធ្វើការហ្នឹងណាខ្ញុំក៏ចឹងដែរខ្ញុំមកពីឆ្ងាយដែរណាខ្ញុំមកពីអាមេរិកណាហើយមកពីអាមេរិកខ្ញុំចាក់ខ្ញុំចំណាយធនធានខ្ញុំច្រើនដែរឃើញណាអញ្ចឹងយើងចាប់ផ្ដើមទៅ5,000ក៏ដោយ50,000ក៏ដោយ10,000ក៏ដោយខ្ញុំចង់ដឹងថាឥឡូវទៅវិញហ្នឹងណាខ្ញុំសូមឲ្យអ្នកណាម្នាក់ធ្វើអបាយកោខ្ញុំថាឥឡូវបានប្រមាណនឹងចេញពីនេះទៅវិញដែលຕົកនៅក្នុងណាគឺថាយុបថាយើងធ្វើរឿងស្រុកត្រូវមានធនធានធ្វើយើងអត់កាប់ព្រៃឈើយើងអត់លក់ដីយើងអត់ទិញស្អីរត់អាភៀនរត់អីមកហើយចូលសង្ឃឹមណាខ្ញុំនិយាយណាពួកអស់លោកចំណាយពេលមួយដ៏សំខាន់ថ្ងៃអាទិត្យអញ្ជើញមកណាមិនដែរខ្ញុំຕົកចិត្តបានទេហាខ្ញុំຕົកចិត្តបានទេរឿងស្រុកតែខ្ញុំមានតយោបល់ប៉ុណ្្នឹងឯងព្រោះថាយើងទាំងអស់គ្នាត្រូវធ្វើយ៉ាងគ្រប់កលលៃទាំងអស់អាហ្នឹងបានគឺទៅបានពីព្រោះយើងអត់មានលុយឯកាមកតែយើងនឹងចំណាយព្រោះយើងបន់មកតែជួយឲ្យគេបានអត់មានប្រចាំគ្នាទេតែបើស្លាយស្រុកអត់មានប្រចាំគ្នាហើយផ្ដើមពីយើងម្នាក់ម្នាក់ទៅអង្គុយអរគុណបាទអរគុណលោកគ្រូបាទជាថ្ងៃនោះទៀតខ្ញុំឈ្មោះពូសារ៉ាហើយសូមគោរពតលោកធានលោកពូតំផងនៃដំណឹងនៃបងប្អូននៃគុំវត្តវត្តទីនេះខ្ញុំក៏មានចំណែករួមនៅក្នុងនីតិវិធីនៃការរដ្ឋសភាមានន័យថាយើងធ្វើយ៉ាងម៉េចទី1យើងត្រូវគិតថាកដាក់បាក់របស់យើងមានទ្រព្យសម្បត្តិ3ដែលយើងត្រូវចាយបើសិនជាយើងជាចលករមួយចូលរួមជាមួយនឹងដំណើររបស់លោកធានតែជាប្រមុខដឹកនាំនឹងចលនារបស់យើងនិយាយថាលោកធានបានពាក្យកម្មទាំងអាយុជីវិតសម្បត្តិជាគំរូសម្រាប់យើងអស់គ្នាប៉ុន្តែយើងអស់នេះក៏ត្រូវឯងមើលថាតើក្នុងបាក់របស់យើងមានទ្រព្យសម្បត្តិអីខ្លះទី1គឺយើងមានភាពសុចរិតស្មោះត្រង់ទ្រព្យសម្បត្តិទី1ដែលយើងគិតថាទ្រព្យសម្បត្តិរបស់យើងទី2គឺយើងមានប្រព័ន្ធផ្សព្វផ្សាយជាមានសក្តានុពលអាចប្រកបទូទាំងទីបានឃើញទេហើយទី3គឺយើងមានលោកប្រធានដែលមានភាពប្រោផ្ដាច់ផ្ដាច់ញាចិត្តថាជួយជាតិដោយលោកមានភាសាថាលោក76ឆ្នាំហើយអត់មានអីធ្វើយកទៅវិញទេប៉ុន្តែលោកបូជាសម្រាប់ប្រជាជាតិរបស់យើងយើងមានទ្រព្យសម្បត្តិបីនេះយើងអាចកសាងចលកររបស់យើងបានបាទតាមនេះលើបញ្ញាដែលយើងទៅប្រើយើងមានទ្រព្យសម្បត្តិ3ឯងយើងអាចប្រើជួយជ័យបាននៅលើភាពប៉ិនប្រសប់របស់បងប្អូនដែរយើងទៅប្រើឯងប្រជាពលរដ្ឋកម្ពុជាយើងគិតថាគាត់ចាំតែជួយយើងនេះឲ្យទី1ឲ្យយើងមានភាពស្មោះត្រង់នេះភាពស្មោះត្រង់គឺសំខាន់ណាស់ឲ្យតែយើងចេះបន្តខ្លួនចេះនិយាយចេះប្រកបបង្ហាញថាបញ្ហាជាតិរបស់យើងគឺធ្ងន់ធ្ងរឯងមានតែលោកប្រធាននេះតែមានធូរគំរូសម្រាប់យើងយើងនិយាយដាក់ទុនជាមួយលោកប្រធានឯងបាទយើងពីបងប្អូនខ្ញុំទាំងអស់គ្នាយើងទៀងដាក់ទុនជាមួយលោកប្រធានឯកសារលោកប្រធានទៀងដាក់ទុនជាមួយមួយយើងហើយទី2គឺថាគោលការណ៍លោកប្រធានអបបានគិះលុយឯង
អបានប្រមោលដាក់លុយប្រមោលតំណែងតំណាងមានអ្នកចូលបេក្ខជនអីដាក់លុយអីដោយសារនោះទៀតចង់បើកវេទិកាសាធារណៈមួយឲ្យអ្នកទៅចូលរួមស្ម័គ្រចិត្តបម្រើប្រតិភិនតាមបវជនារបស់យើងណាឲ្យយើងចូលរួមយ៉ាងបដិញ្ញាចិត្តថាយើងចូលរួមកសាងសង្គមកសាងប្រទេសជាតិរបស់យើងអស់គ្នាបញ្ហាយើងទាំងអស់គ្នាមិនបញ្ហាទៅលោកប្រធានមួយទេដូច្នេះកន្លែងនេះយើងត្រូវឈរហើយយើងបដិញ្ញាចិត្តថាយើងធ្វើដំណើរឆ្ពោះទៅមុខទៅយុទ្ធវិជាប្រវត្តិហើយទៅធ្វើសហការជាមួយប្រជាពលរដ្ឋខ្ញុំគិតថាបើសិនជាបងប្អូនទាំងនេះមានការសម្រេចចិត្តយ៉ាងច្បាស់អញ្ចឹងខ្ញុំគិតថាដំណើររបស់យើងនឹងទៅមុខយ៉ាងខ្លាំងនឹងទៅខ្លាំងនឹងមានការជួយគាំទ្រពីប្រជាពលរដ្ឋពីព្រោះយើងមានវិជ្ជាមួយសម្រាប់ធ្វើការសំស្ការយើងគ្រាន់តែមានភាពបញ្ញាចិត្តថាយើងទៅមុខទីនេះហើយយើងស្មោះត្រង់ទៅវិញកិច្ចការនេះខ្ញុំគិតថាប្រជាពលរដ្ឋនឹងចូលរួមថវិកាយ៉ាងសម្បូរហើយមួយទៀតដែលចាប់អារម្មណ៍ថាឲ្យមានភាពតម្លាភាពនៅក្នុងការគ្រប់គ្រងកញ្ចប់ថវិកាតាមលំដាប់ថ្នាក់នៃរចនាសម្ព័ន្ធរបស់យើងពីថ្នាក់ជាតិថ្នាក់ខេត្តថ្នាក់ស្រុកនិងថ្នាក់ឃុំដូច្នេះមានតែប៉ុណ្្នឹងឯងខ្ញុំសូមថាខ្ញុំជឿជាក់ហើយខ្ញុំជឿជាក់ហើយជឿជាក់ថាមានតែប៉ុណ្្នឹងយើងអាចជោគជ័យទៅមុខបានសូមអរគុណបាទខ្ញុំសូមបន្ថែមបន្តិចទៀតដែលបទពិសោធន៍ដែលខ្ញុំដូចថាប៉ុណ្ណឹងមិនដឹងជាល្អឬក៏ឯងសូមបងប្អូនដែលអញ្ជើញមកនេះយកទៅដកពិសោធន៍ហ្នឹងណាគឺបទពិសោធន៍ដែលយើងរកសកម្មជនបានដល់ថ្ងៃបោះឆ្នោតយើងមិនចាំបាច់សម្លឹងមើលស្លឹកឆ្នោតក៏គង់ឲ្យយើងឈ្នះដែរដោយសារអីគឺទី1យើងនៅក្នុងឃុំឧទាហរណ៍ក្នុងឃុំយើងមានប្រមាណថា10ភូមិ10ភូមិបងប្អូនយើងត្រូវតែអ្នកណាមានរវល់អីយើងត្រូវតែទៅណាទៅជួយធ្វើរោងទៅជួយលើកតុកទៅជួយជំនួសលោកទៅជួយអីទាំងអស់អ្នកណាមានស្លាប់អ្នកណាមានឈឺចាស់ជរាអីយើងទៅមើលទាំងអស់ណាមិនប្រកាន់នានាការនយោបាយបកគណៈបកប្រជាជនក៏យើងទៅមើលសង្គ្រោះជាតិក៏យើងទៅមើលអត់ប្រកាន់ហ្មងដល់អញ្ចឹងគេឃើញយើងធ្វើអញ្ចឹងជាអចិន្ត្រៃយ៍ហ្មងដល់ពេលបោះឆ្នោតណាគឺយើងមិនបាច់ដើរឃោសនាគង់តែគេបោះឲ្យយើងណាព្រោះគេឃើញថាអ្នកនេះមិនតន់កាន់ការជាមីឃុំជាមីភូមិអីផងឃើញជួយប៉ុណ្ណឹងហើយស្មោះត្រង់ស្រឡាញ់លះបង់កម្លាំងលះបង់ពេលវេលាយើងមិនបាច់ដល់មានថវិកាច្រើនទៅចូលរួមគឺថាមានតែអង្គ3កំប៉ុងលុយ5000ឬ3000ទៅគ្រប់តាបុណ្យទានគេឃើញថាអ្នកនេះល្អអត់មានប្រកាន់វណ្ណៈអញអត់និយាយរកវាក៏វាមិននិយាយរកអញអញអត់សើចដាក់វាក៏វាសើចដាក់អញអាហ្នឹងគឺជោគជ័យរបស់យើងទៅយើងធ្វើអញ្ចឹងសកម្មជនយើងទាំងអស់ត្រូវតែមានឆន្ទៈមានឧត្តមគតិមានគំនិតរបៀបហ្នឹងគឺដឹងតែឈ្នះហ្មងដាច់ខាតត្រូវតែទទួលជោគជ័យអាហ្នឹងបាត់ពិសោធន៍របស់ខ្ញុំណាហ្នឹងហើយហើយគឺខ្ញុំកន្លងមកគឺជាងខ្ញុំស្មើចំពោះបងប្អូនទាំងអស់អត់ដែលប្រកាន់នេះគណៈបកប្រជាជនក៏ខ្ញុំនិយាយបានគណៈបកសង្គ្រោះជាតិក៏ខ្ញុំនិយាយបានគណៈបកសិទ្ធិមនុស្សពីមុតក៏ខ្ញុំនិយាយបានហើយអត់ខុសហ្មងខ្ញុំគិតដល់ចឹងគេស្រឡាញ់ចឹងដែរខ្ញុំអាចនាំប្រជាពលរដ្ឋមកចូលសមាជ5ឡាន6ឡានរត់អង្គបានដោយសារតែខ្ញុំមានគំនិតចឹងខ្ញុំអត់ប្រកាន់ចឹងខ្ញុំចង់ឲ្យតែជាតិរស់ចង់ឲ្យតែបងប្អូនបានសេចក្តីសុខខ្ញុំបញ្ជូនវាចឹងចឹងខ្ញុំក៏មានយោបល់ប៉ុណ្ណឹងដែរបាទខ្ញុំសូមអរគុណឥឡូវតាក់ទងទៅស្វាយរបស់ថាវិការដើម្បីជួយបំរើកម្មជួនរបស់យើងនៅតាមមូលដ្ឋានយើងមានយោបល់នេះផ្សេងទៀតទេសូមចេញសូមរួមលោកទៀតហើយ
ងអស់គ្នាខ្ញុំសូមឡាយរួចចិត្តជាគណៈកម្មការនេះហើយខ្ញុំសូមជូនយោបល់តិចតួចចំពោះរឿងផាត់ការដែលយើងត្រូវរួមគ្នាទាំងអស់គ្នាដើម្បីអនុវត្តឲ្យបានសម្រេចនៅគោលនយោបាយរបស់បាក់ហេតុអីដែលខ្ញុំថាយើងអាចធ្វើបានពីព្រោះយើងសង្កេតមើលថាគណៈបាក់របស់ស្មៃក្រហមសម័យតស៊ូតើគាត់ទៅដើរដល់ភូមិណាដែលគាត់យកលុយទៅតាមទេគាត់អត់ដែរយកលុយតាមទេហើយគាត់ទៅដល់ភូមិណាគាត់ដែរស្គីបាយក្រហមតាមទេគឺគាត់ទៅរស់នៅជាមួយបងប្អូនក្នុងភូមិស្រុកឯងដូច្នេះអ្វីដែលយើងត្រូវរៀបចំតើយើងសុខចិត្តតស៊ូដើម្បីរំដោះជាតិយើងចេញពីភពងងឹតនឹងឬមួយយើងចង់នៅក្នុងភពងងឹតនឹងរបស់យើងណាគឺយើងសម្រេចចិត្តខ្លួនឯងបើយើងថាយើងចង់រំដោះខ្លួនយើងចេញពីភពមួយងងឹតនេះតើតែយើងរួមគ្នាតាំងពីមកកាក់មកសែនឡើងទៅនោះនឹងយើងអាចរំដោះខ្លួនយើងចេញពីភពងងឹតនោះបានហើយបើយើងមិនចង់រំដោះខ្លួនយើងចេញពីភពងងឹតយើងថាអូកណបកេចុះទៅទស្សនាគេចែកលុយលុយយើងនឹងនៅក្នុងភពងឹតដដែលពីព្រោះគណៈបកដែលគេមានលុយចុះទៅតើលុយនឹងមកពីណាគឺលុយទាំងអស់គ្នារបស់បងប្អូនហើយដែលគេចម្រិតយកហើយគេយកលុយនឹងមកប្រើទិញអដំកតិរបស់បងប្អូនទៅបំរើដោយអត់ទៅខ្លួនដើម្បីសម្រាប់ជាតិខ្លួនឯងដូច្នេះដើម្បីរំដោះជាតិយើងតស៊ូងើបឡើងទាំងអស់គ្នានឹងបានលុបតែយើងជាតិសម្រាប់អ្វីដែលជារបស់មួយក្បត់ជាតិរបស់មួយមិនស្អាតស្អំពេលនោះបាទយើងអាចរំដោះជាតិយើងបានបើយើងនៅតែចង់បានលុយបើយើងនៅតែចង់បានលុយហោហៀដើម្បីដើរទៅឧស្សាហ៍នោះពេលនោះយើងទៅធ្លាក់នៅក្នុងតក្កៈរបស់គេហើយខ្ញុំជឿថាលោកប្រធានមុំត្រង់ដូគាត់មានចិត្តបរិសុទ្ធគាត់ក្លាហានគាត់ទៀតតស៊ូប្រឆាំងនៅអំពើពុកមួយប្រឆាំងនៅអំពើគាត់ទៀតទាំងអស់នោះដែលយើងទាំងអស់គ្នាគ្រប់ត្រោកន្លែងនោះហើយដែលនាំឲ្យយើងខ្វះកិច្ចការជាច្រើនដើម្បីយើងធ្វើការដោយគ្មានលុយពុកលួយដោយគ្មានលុយលក់ជាតិដោយគ្មានលុយកាប់ប្រេងឈើនឹងហើយជាភាពបរិសុទ្ធរបស់លោកធានមកដល់ដងបាទសូមអរគុណទាំងអស់